សួស្តីអ្នកទាំងអស់គ្នាដែលសារតែខ្ញុំបានផុសពីវីដេអូផ្កាំងគីសិលខ្ញុំមកបានបង្ហាញពីរបៀបធ្វើទេអញ្ចឹងថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីរបៀបធ្វើផ្កាំងគីសិលយើងមានលួសកាំញ៉េ8ដើមជាមួយនឹងដើមផ្កាហើយនឹងស្កុតពណ៌ឈើមួយជាដំបូងគឺយើងយកលួសកាំញ៉េនឹងមួយដើមនិយាយទៅសម្រាប់ផ្កាមួយគឺយើងប្រើមួយដើមនឹងតែម្ដងយើងយកលួសនឹងយកមករុំនៅនឹងលើម្រាមដៃរបស់យើងមករំដើម្បីឲ្យវាកោងចេញរាងជាសត្វផ្កាបន្ទាប់មកទៀតគឺយើងមូលវាយកមកលមមកកុំឲ្យតូចពេកកុំឲ្យធំពេកចឹងណាហើយយើងកុំភ្លេចទុកកតុយវាមួយដើម្បីឲ្យភ្ជាប់គ្នានៅពេលដែលយើងធ្វើបាន6ស្រទាប់គឺយើងរុំភ្ជាប់គ្នាជាមួយនឹងកតុយខ្លីហ្នឹងទៅផ្កានេះខ្ញុំធ្វើលើកដំបូងដែរខ្ញុំអត់ដែរបានធ្វើពីមុនមកដែរអញ្ចឹងណាអញ្ចឹងបើនិយាយទៅវាមានរបៀបធ្វើផ្សេងគ្នាប៉ុន្តែនេះរបៀបខ្ញុំធ្វើមិនស្រួលខ្លួនឯងអញ្ចឹងណានិយាយទៅគេមានរបៀបធ្វើច្រើនវាអត់មានតែរបៀបអញ្ចឹងណាតែខ្ញុំគិតថារបៀបនេះវារៀងងាយស្រួលធ្វើអញ្ចឹងក៏ខ្ញុំយករបៀបនេះមកធ្វើទៅនឹងឲ្យយើងរុំវាឲ្យគ្រប់6ស្រទាប់ហើយបន្ទាប់ពីយើងរុំវាគ្រប់6ស្រទាប់រួចហើយគឺយើងយកបដូលវាហ្នឹងបដូលវាគឺខ្ញុំប្រើពីបដូលយើងបាត់ជុកគ្នាវាបាន4មួយហ្នឹងណាហើយយើងយកវាញាត់ចូលក្នុងប្រឡោះប្រហោងហ្នឹងដែលយើងបាត់វា6ស្តុបទៅវាមានប្រហោងមួយហ្នឹងយើងដាក់ចូលក្នុងហ្នឹងទៅយើងដាក់ចូលវាឲ្យមើលទៅឲ្យវាសុបល្អហើយតោះមកយើងយកកតុយវាហ្នឹងយកមករុំឲ្យវាជាប់យកកតុយហ្នឹងរុំឲ្យវាជាប់ហើយបន្ទាប់មកគឺយើងសេរីស្រទាប់ផ្កាយើងសេរីវាមិនឲ្យវាចេញរាងស្អាតមកយើងសេរីហើយយើងបាត់វារាងកោងចូលក្នុងតិចមកដើម្បីវាមានចេញរាងស្អាតចឹងណាបាត់វាឲ្យរាងកោងមួយស្តុបឲ្យវារាងកោងតិចទៅបាក់កោងពេកក៏បានដែរបន្ទាប់ពីយើងបានផ្កានឹងមួយដើមមកតោងចឹងហើយឆ្នាំម្ដងមកតោងហើយយើងយកវាមករុំជាមួយនឹងស្កុតពណ៌រាងឈើនឹងមកបន្ទាប់មកទៀតគឺខ្ញុំនិយាយទៅខ្ញុំបានធ្វើវាមួយមកតង់ខ្ញុំបត់ស្រទាប់ផ្កាហើយបត់ឲ្យគ្រប់8តោងនឹងហើយបន្ទាប់មកខ្ញុំដាក់បដូលវាម្ដងមកផ្កាអញ្ចឹងទៅវាលឿនអញ្ចឹងណាយើងបត់វាហើយមួយសាទៅចាំយើងដាក់បដូលទៅវាលឿនពេលយើងបត់មួយវាអាចយើងយូរអញ្ចឹងយើងដាក់បដូរផ្កានឹងម្ដងមួយហើយយើងសេរីស្រទាប់វាតាមនឹងមើលទៅឲ្យវាស្អាតយើងបត់វាឲ្យចូលចេញរាងហើយយើងមូលជាមួយនឹងស្កុតឲ្យគ្រប់8ផ្កាហ្នឹងទៅហើយបន្ទាប់មកទៀតគឺយើងយកដើមផ្កាមួយហ្នឹងយើងយកមករុំស្កុតបន្ទាប់មកយើងដាក់ផ្កាមកតោងផ្កាមួយហ្នឹងយើងរុំមួយជាមួយនឹងស្កុតហើយយើងរុំបន្ត
រុំវារុំឲ្យអស់ផ្កាទាំង8ហ្នឹងទៅរុំបន្តគ្នាតែយើងស្មានមើលទៅណាថាយើងចង់បានរឿងញឹកឬរឿងវើលអានឹងតាមចិត្តយើងស្រឡាញ់អញ្ចឹងណាចឹងយើងរុំវាឲ្យអស់មកហើយនៅពេលដែលយើងរុំវាអស់ហើយយើងកាច់អាតូនផ្កានឹងឲ្យវារាងកោងតិចទៅវាចេញមើលទៅរាងស្អាតចឹងណាហើយហ្នឹងហើយមានតែប៉ុណ្្នឹងឯងអរគុណ